សូមគ្រប់នឹងជម្រាបសួរទៅដល់បងប្អូនទាំងគ្នាវីដេអូមួយនេះសូមនិយាយតែខ្លីបន្តិចទេនិយាយតទៅជាមួយនឹងបើសិនជាបងប្អូនមានដីទលាយបងប្អូនសត្វប្រមាណប្រភេទនេះគឺល្អបំផុតសម្រាប់អ្នកដែលគាត់មានដីទលាយហើយមានស្មៅមានអីចេះបើអ្នកគាត់ដាំដំណាំធំដូចដូងដូចស្វាយដូចស្វាយចន្ទីអីចឹងណាដំណាំធំហើយយើងមានស្មៅមានអីនៅក្រោមហ្នឹងសត្វ3ប្រភេទដែលខ្ញុំនឹងនិយាយនេះគឺល្អបំផុតទី1គឺអាមន់ពពួកមន់គេហៅដាំងដុងឬក៏អ្នកខ្លះគេហៅតូគីឈ្មោះវាធើគីអញ្ចឹងអាពពួកមន់នេះគឺស៊ីស្មៅសសុទ្ធមកមកវិញហើយទី2គឺកងាននោះអញ្ចឹងកងានក៏វាស៊ីស្មៅដែរបើសិនតែបានឲ្យចេញមកស៊ីស្មៅអញ្ចឹងគឺធាត់ជាងពេលដែលយើងក្រងវានៅក្នុងតែក្រងនៅក្នុងអត់ធាត់ទេបងប្អូនអត់ឡើងគីឡូអត់ឡើងនេះទេស្គមមើលបើទោះជាយើងផ្ដោចំណីមិនក៏វាទៀងអត់សូវវាញរុំវាជាប្រភេទសត្វដែលស៊ីស្មៅអញ្ចឹងយើងផ្ដោចំណីនៅក្នុងទ្រុងឬក៏ដោយសារតែយើងនៅស្ទើរបច្ចេកទេសក្នុងការផ្ដោចំណីក្នុងទ្រុងហ្នឹងក៏យើងមិនដឹងដែរតែវាអត់សូវធាត់ដូចពេលប្រឡែងចេញមកចេះប្រឡែងចេញមកចេះមេអាចដល់3គីឡូជាងអីថ្ងៃមុនលក់ចាប់លក់សិតតែ3គីឡូជាងមេអញ្ចឹងឯងតែវាធ្ងន់ហើយនៅនេះលក់1គីឡូ20,000អញ្ចឹងពេលដែលយើងប្រឡែងទៅឃើញថាវាធាត់វាធំជាងសម្រាប់មន់នេះក៏អស់នេះក៏អញ្ចឹងដែរប្រឡែងគឺវាល្អជាងពេលដែលយើងក្រងហើយមកប្រភេទទៀតនោះគឺពពួកចាប់លាក់បណ្ដៃចាប់លាក់វាអត់មកទេឲ្យតែឃើញមនុស្សគឺវាគិតហើយពពួកនឹងយើងរៀងប្របាក់បន្តិចប្របាក់ត្រង់ថាវាជាប្រភេទមន់ព្រៃអញ្ចឹងយើងអត់អាចទៅក្បែរវាបានស្រួលវាហើវាហោះពេញនឹងហើយដោយតែបងប្អូនឮសំឡេងគឺយំពេញនឹងមកយំស្រែកជាចាចពេញនឹងចាំមើលសិនបងប្អូនមានដីទលីមិនដីទលីនេះមិនសំដៅទៅលើថាបងប្អូនមានដី40ហិកតាទេត្រឹមតែកលាហាត់ឬក៏អីចឹងណាយើងមានដាំដំណាំជុំវិញហ្នឹងហើយយើងប៉ាត់លបងប៉ាត់អីមកប្រភេទសត្វនេះគឺល្អនេះបងប្អូនប៉ាត់លបងដាក់អញ្ចឹងមកទៅមិនកុំឲ្យវាចេញទៅកន្លែងដីគេទៅបានអញ្ចឹងគឺសត្វប្រភេទនេះគឺល្អមែនទេជាវីដេអូនេះគឺមានប៉ុណ្្នឹងបងប្អូនអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូក្រោយ។